បាទសួស្តីបងអូនទាំងអស់គ្នានៅក្នុង Channel YouTube របស់ខ្ញុំបាទថ្ងៃនេះដែរគឺខ្ញុំបានមកធ្វើការដើរលេងកម្សាន្តនៅក្នុងមុខវាំងនៅក្នុងពេញយើងហ្នឹងហើយមានសកម្មភាពលក់របស់ហូបរបស់ញ៉ាំគ្រប់មុខហើយមានមាត់ផែកមាត់ទន្លេចិត្តនឹងអញ្ចឹងហើយបងអូនត្រូវការចង់ជិះទូកជិះអីអាចជិះកម្សាន្តបានយប់ឡើងហើយនេះគឺជាសកម្មភាពពេលយប់ថ្ងៃសៅរ៍ពិតជាមាននៅច្រើនពិតមែនសៅរ៍អាទិត្យបើសិនជាបងអូនទាំងអស់គ្នាចង់មកលេងនៅមុខវាំងអីអាចមកលេងបានសៅរ៍អាទិត្យអីពិតជាទំនេរពីការងារសៅរ៍អាទិត្យយើងអាចមកលេងទៅពិតជាសប្បាយមានបបែងជាព្រៃមានជាគ្រប់មុខបងប្អូនទាំងអស់គ្នាហើយមើលសកម្មភាពនៅមុខវាំងយើងផ្លូវសៅរ៍អាទិត្យពិតជាស្រស់ស្អាតព្រោះអីសៅរ៍អាទិត្យហ្នឹងមានបងប្អូនយើងអាចសម្រាប់ពីការងារមកដើរលេងកម្សាន្តបានអញ្ចឹងពិតជាធ្វើអារម្មណ៍យើងស្រស់ស្រាយសៅរ៍អាទិត្យទំនេរពីការងារអញ្ចឹងបងប្អូនបាទបើសិនជាបងប្អូនអត់មានគ្នាមកដើរលេងអញ្ចឹងអាចហៅ admin បានអញ្ចឹងថាលេងទេខ្ញុំសៅរ៍អាទិត្យអីក៏ទំនេរដែរពីការងារ bye bye បងប្អូនអរគ្នា។